ឬសួរប្រិមិត្តជាទីរាប់អានថ្ងៃនេះខ្ញុំបានមកដល់ស្ពានមួយកន្លែងនៅជាស្ពានបុរាណជាមួយនឹងក្រុមការងារBTV បានមកដល់ស្ពានបុរាណមួយដែលកសាងភ្ជាប់ពីរាជធានីអង្គរមកប្រាសាទចៅស្រីបុលត្រូវឆ្លងកាត់នៅប្រាសាទបាត់ជុំសិនបាទមានពីអង្គរមកមានប្រាសាទកវ៉ាន់ប្រាសាត់បាត់ជុំនិងផ្លូវបុរាណមកដល់ទីនេះ ដែលស្ពានមួយដែលកសាងនៅក្នុងសម័យព្រះបាទជ័យវរ្ម័នទី7ព្រោះយើងពីឈ្មោះពីដើមហៅជ័យវរ្ម័នណាស់វរ្ម័នបានយើងរៀនសម័យបរាំងដាក់វរ្ម័នរមាន់នោះហៅរសំសំមឹកបាទអញ្ចឹងទៅស្ពានបុរាណនេះគឺជាគៀបនៃគុំមួយធ្វើដំណើរឆ្លងកាត់ពីក្រុងអង្គរទៅប្រាសាទបឹងមេលាឈ្មោះទៅវខណ្ឌកំពង់ស្វាយរហូតទៅដល់វត្តភូនៅប្រទេសឡាវបច្ចុប្បន្នបាទការធ្វើដំណើរ បុរាណបាទភូមិនេះបច្ចុប្បន្នស្ថិតនៅក្នុងឃុំបាឡាំងបាទឃុំបាឡាំងស្រុកប្រាសាទបាគងខេត្តសំរាបរាជាណាចក្រកម្ពុជាបាទសូមបងប្អូនប្រិយមិត្តអញ្ជើញទស្សនាជាបុរាណនេះកំភ្លេចបើមិនទាន់បានមកទេសូមអញ្ជើញទស្សនាតាមអធិស្ឋានបាទសូមអរគុណនិងអរព្រះគុណ ប្រិមិត្តជាទីរាប់អាននេះគឺពួកយើងបានមកដល់ប្រាសាទស្ពានខ្យងហើយថ្ងៃនេះប្រាសាទស្ពានខ្យងនេះគឺស្ថិតនៅក្នុងភូមិខ្នាសំក្រៀមឃុំបាឡាំងស្រុកប្រាសាទបាគងខេត្តសៀមរាបប្រាសាទនេះដែលស្ថិតនៅខាងក្រោយយើងនេះគឺត្រូវបានស្ថាបនា ឡើងដោយព្រាហ្មណ៍បុរហិតម្នាក់ឈ្មោះថាជ័យញ៉ាក់វរៈនៅក្នុងឆ្នាំ967ទៅ68នៃគ្រិស្តសករាជដើម្បីឧទ្ទិសថ្វាយដល់និកាយមួយនៅក្នុងសាសនាហិណ្ឌូឈ្មោះថាត្រៃពុវណ្ណមហេស្វរៈ បាទបាទនេះគឺជាប្រាសាទដែលឧទ្ទិសដល់និកាយនោះបាទហើយប្រាសាទដែលឧទ្ទិសដល់និកាយនោះមានចំនួន3នៅក្នុងរជ្ជកាលទី5ទី5ប្រាសាទចម្បងគេគឺប្រាសាទបន្ទាយស្រីប្រាសាទទី2គឺប្រាសាទជាងខ្ចរហើយប្រាសាទទី3គឺប្រាសាទសេតតុយបាទ
ដែលដូនតាយើងគិតថា
ចិត្តឡៃតតចិនចិត្តបានសក្តានុពលសក្តានុពលល្អមែនទេ Tak lupa juga, Pak.